មកសោះថ្មីថ្មីជម្រាបបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងដើរទៅរហេងថ្ងៃហេងឆ្នាំ7ឆ្នាំ7បានបន្ទាប់ពីភ្លៀងមកមេបោះគឺថាហិញចេញមកច្រើនមែនទេនរអ្នកចាប់នៅមកក្រមបានស្អីគេអោនោះគេគួរនេះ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 ហិញដែរនេះហិញអឺហិញដេញដេញដេញស័តលេងតែលេងតែយើងនេះអូនទៅណាមែនណាដេញទីស័តវាឃើញស័តដែរគេគោគេចង់អូកណ្ដាលគេចេញច្រើនអូណាក់បានច្រើនមើលមើលមើលទៅមើលអឺអូមកថងបាត់នេះមិនលៀងតែមកតោមកតោមកតោមិនលៀងយកមកដាក់ចាំចាប់ដាក់មកអើអូនចាំគេជាប់គេអត់ដាក់លៀងដាក់ណាដាក់ណាដែរចាំស្អីចាំកំពងញ៉ាំទាំងអស់គ្នាមកដាក់មកបងអើទៅណាអើលឿនបលាអើហើយលឿនមកអូនណាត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 ាមានកៅយឺតតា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 អារម្មណ៍តាតាយើងទៅយកនៅទីសមដាអាយ៉ាអូអូបាទបានភ្លេងអមេគេគួរគេគួរបានភ្លេងអមេសបោបោបានបងយកអស់ចាំមែនតាខ្ញុំដារោអូហេងអូហេងហេងសោះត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 ោះដាក់ដាក់ចូលទៅនេះមួអូគួបាក់នោះអីគួបាក់នោះអោះអូកតាងនេះនៅខាងកំពង់ធំកំពង់ធំហ្នឹងប៉ុន្តែភ្លៀងចុះណាវាភ្លៀងមិនច្រើនកន្លែងចាចាភ្លៀងតែដូចដូចខ្ញុំអីភ្លៀងភូមិខ្ញុំច្រើននៅខាងភូមិនៅក្បែរក្បែរហ្នឹងភ្លៀងតិចតិចហ្នឹងវាមិនភ្លៀងអស់ទេគាត់អត់ទៅនេះឯណាមានទេតែកន្លែង30 30ណាប៉ាណាអូនេះមិនទៀតយ៉ាខេនេះចាប់ចាប់ចាប់ណាចាប់ចាប់ចាប់ទៅលួយយំអូយអាមេណាអានឹងទៅវាចាញ់ជាប់ឲ្យអូននេះចាប់អើនេះចាញ់ភ្លៀងមកមេលើកទី1មួយឆ្នាំនេះអត់បានមានទីទៅអត់មានភ្លៀងសោះហ្មងទៅហ្នឹងអូជីចោយកស្បោមកជីចោអូទៅទៅមកអូកំគូទៅដល់ជីកែដើរជន់គីគូលើគីគូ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 អូហេងហេងអូអូអូហេងវ៉ាវវ៉ាវនំទៀតនំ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 អូណាលឿនអូណាលឿនលឿនសបោះសបោះសបោះអូណាខោណាខោហើយណាខោនេះមួយទៀតនេះនេះនេះទៀតនេះអឺអូណាខោមែនអត់ផងបានណាពី
យេមិនចុះមិនចេះដាក់2 2ដែរ2អូ2 2 2 2អូមកបោកអត់ទេចាប់មកធុំវិញនេះវ៉ាវដបេះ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 តែត្រកប៉ាពុទ្ធអស់ចាំមែនទេអីគេអូនឡតោណាអូមកដុំកែបនៅយ៉ាត់ជន់នេះប្រឡានេះមុតអេមានតែប៉ុណ្្នឹងទេបងប្អូនបាទនិយាយទៅហ្នឹងចូលគ្នាវីដេអូក្រោយ